លោកសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ vlog ថ្មីថ្ងៃនេះយើងខ្លាចតិចបើកឆាកមកនៅក្នុងកង3ជំពងធ្វើដំណើរទៅពលានយន្តហោះថ្ងៃនេះខុសពីវីដេអូអត់ដងគឺថតឆៅតែម្ដងអត់មានផែនការអត់មានស្គ្រីបអត់មានទាំងអស់អញ្ចឹងហើយបាទខ្ញុំបើកក្បាលមកខ្ញុំនិយាយថាជា vlog ថ្មីអ្នកទេចង់ដឹងថាខ្ញុំទៅណាហើយទៅមួយណាគេចាំមើលតិចទៀតយើងជួបគ្នានៅពលានយន្តហោះអេមកដល់ពលានយន្តហោះហើយបាញ់ជីកកង់3ប៉ះចំអ្នកបើក MMO ជជែកគ្នារឿង MMO បែកផ្សាយគាត់ឲ្យយោបល់ថាខ្ញុំធ្វើ TikTok ព្រោះអីអ្នកភូមិគាត់ធ្វើ TikTok រលុយបានច្រើនណាស់តែមានអ្នកខ្លះនោះទើបតែសង់ផ្ទះវិឡាឲ្យថ្មីថ្មីទៀតស្ដាប់គាត់ប្រាប់ហើយឥឡូវមានអារម្មណ៍ថាចង់សាកធ្វើ TikTok ដែរអូខេឃើញអ្នករួមដំណើរម្នាក់ហើយអ្នកខ្លាំងលាក់មុខស្វាគមន៍ Morning Hello នេះគឺអ្នកដាក់យ៉ះយ៉ះអូគេទំបាន New Toy យេអាឥឡូវអត់ទាន់បានអាប់ដេតថាទៅមួយតាគេអញ្ចឹងឲ្យមើលអាវនេះនេះអ្នកស្គាល់ផ្លាអាវនេះដឹងហើយថាទៅមួយក្រុមណាយេអូខេអញ្ចឹងចង់អាប់ដេតប្រាប់អ្នកទាំងអស់ទៀតតិចកុំខ្លាញ់ព្រឹកលោយទីរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំទៅឈៀងម៉ៃហើយក្នុងកំឡុងរយៈពេល4ខែតាំងពីកូនកើតមកទើបតែលើកទី1ដែលខ្ញុំដើរចោលគាត់រយៈពេលយូរហើយខ្ញុំទៅនឹងរយៈពេល4ថ្ងៃអញ្ចឹងប្រហែលជានឹកកូនខ្លាំងមែនទែនហើយតែចង់សួរអ្នកទាំងអស់ទៀតមួយណាគេខ្លះដូចខ្ញុំខ្ញុំទៅណាក៏ដោយឲ្យតែពេលចេញដំណើរបានបន្តិចចាប់ដើមមានអារម្មណ៍ថាភ្លេចអីភ្លេចអីក្នុងពោះមានអារម្មណ៍ថាភ្លេចអីរហូតឥឡូវរត់នឹងអត់ឃើញនេះដឹងភ្លេចអីដល់វគ្គនេះវគ្គដូស៊ីមចង់សាក់លោកខោហ្វូដអីអាដាក់ដល់ថ្ងៃឯងយល់យល់យល់បាយផឹកនៅផ្ទៃនៅក្លៀននៅនៅទាំងអស់ហើយក្លៀនដូចគ្នាតាយើងដល់មក check in ណា check in check in ពេលបាយមិន check in ប្រញាប់ឡើងយន្តហោះឲ្យ check in ប្រញាប់ទៅកាហ្វេអូយើងទៅប៉ុណ្ណឹងឯងបាយយ៉ាងហួនត្រាប់មួយវេមកដល់អូអ្នកនរនេះ trip ដែលខ្ញុំទៅថៃនេះគឺជាកម្មវិធីដែលរៀបចំឡើងដោយក្រុមហ៊ុន Oppo ដែលអ្នកនរនេះឃើញហើយកម្មទូរស័ព្ទដូចគ្នាហ្នឹងគឺយើងទៅដើម្បីថតរូបហើយកម្មវិធីហ្នឹងក៏ប្រហែលជាមានការប្រកួតស្នាដៃតំណាងប្រទេសអីចឹងណាប៉ុន្តែចង់បញ្ជាក់ប្រាប់អ្នកនរនេះបន្តិចថាវីដេអូនេះអត់មាន sponsor ដោយ Oppo ឬក៏អ្វីទាំងអស់ខ្ញុំថតនេះគឺចេញពីចិត្តទេខ្ញុំចង់ធ្វើដោយខ្លួនឯងវាថាខ្ញុំចង់សាកថត vlog ដែលយើងអត់មានគ្រោងទុកជាមុនណាធ្វើអ្វីដែលរៀលរៀលព្រោះខ្ញុំខានធ្វើបែបហ្នឹងយូរហើយអាចខ្វះបាននិយាយទៅមិនមានទេគាត់ថាបើអត់ទៅវាដូចរៀងដូចខ្វះបែបយ៉ាងយន្តហោះនឹងហោះម៉ោង 9:45 ឥឡូវម៉ោងទៅ9ទេអញ្ចឹងអង្គុយចាំតិចទៅយក check in អូមិន check in ទៅចូលទៅក្នុងយន្តហោះI'm to move all over and make it
យវាយអាលេងលើគេឥឡូវយើងមកដល់ប្លេកនឹងខោះដល់លឿងហើយអញ្ចឹងជំហានបន្ទាប់ទៅ transfer ទៅឈៀងម៉ៃមានរយៈពេល2ម៉ោងជុំលយតើមិនបានរួចទេដល់ថៃវាអត់បានផឹក Amazon ទៅអត់បានមកថៃទេបាទចុះពីដល់ពូហើយមកដល់ Amazon សិននៅស្រុកថៃខ្ញុំគាត់ថា Amazon សិនចឹងនៅខ្វាសិននៅខ្វាសិនថៃនេះហ្នឹងគេរេសាវរេសាវតាំងពីចេះធ្វើ vlog មកដល់ចាំអារម្មណ៍នឹងយូរទេចុះថាអារម្មណ៍យើងថត vlog នៅស្រុកក្រៅអត់ខ្វល់ពីគេឥឡូវទៅខ្វាយសាកធ្វើចឹងមើលແມ່ນតើបើតែដើរមើលមកតាបតទេស្រួលតោះយើងទៅមួយជើងទៀតមកមាន slider smooth ហ្នឹងមកតែទីครับ that guys this is very important announcement in the event of a special location.នៅបាងកកមិញក្តៅហែងឥឡូវចុះអប់អើយមើលចូលភ្លៀងគូលគូលគូលអត់ទេទេទេចាំមកខ្ញុំមកទៅហើយមិនទៅទេទេហើយ have the passport just passport ហើយនឹងក្តារ check in មិញโอเคអ្នកទាំងអស់គ្នាឥឡូវខ្ញុំធ្វើ room tour អ្នកទាំងអស់គ្នាមើលបន្តិចសិនចូលមកភ្លាមនេះគឺបន្ទប់ទឹកគេវ៉ាវមានគ្រែគេងមានទូទួអូ design ស្អាតទូកអាវអូហ៎បន្ទប់ទឹកគេអាចបើកទំនុះចូលគ្នាចេះបានទាំងអស់គ្នាតែបើតែសំខាន់យើងមកខាងមុខនេះឃើញមានអូខេគេដាក់ខ្សែម៉ែកឲ្យចានមានប្រអែម nice នេះទាំងអស់គ្នាបាល់ខានីខាងក្រៅគេខ្ញុំគិតថាខ្ញុំពិតជាសំណាងខ្លាំងណាស់អ្នកទាំងអស់គ្នាដោយសារតែ2-3ខែចុងក្រោយនេះខ្ញុំធ្វើការច្រើនមែនទែនភីច្រើនមួយយប់មួយយប់ខ្ញុំគេងបានតែ4ទៅ5ម៉ោងទេហើយពេលថ្ងៃយើងជួយមើលកូនមើលអីចឹងណាហើយបច្ចុប្បន្នក៏វាមានច្រើនការងារដែលត្រូវធ្វើវីដេអូក៏មានច្រើនពេលខ្លះចង់រកពេលវេលាមួយសម្រាប់បន្ធូរសម្ពាធនៅក្នុងខួរក្បាលយើងខ្លះដើម្បីឲ្យ creative ថ្មីវាកើតឡើងនិយាយចឹងមិនមែនមានន័យថាការងារដែលខ្ញុំធ្វើរាល់ថ្ងៃវាមានសម្ពាធទេប៉ុន្តែគ្រាន់តែមនុស្សយើងក៏អាចធ្វើការច្រើនច្រើនជារៀងរាល់ថ្ងៃហើយអត់មានពេលសម្រាប់អត់មានពេលលំហែខួរក្បាលហ្នឹងក៏យើងធ្វើចំណាត់ការដែរអញ្ចឹងថ្ងៃនេះមកកម្មវិធីដែលរៀបចំដោយ Oppo នេះក៏អត់មានដាក់ការងារអីខ្ញុំធ្វើទេអញ្ចឹងខ្ញុំនឹង enjoy ការធ្វើ vlog នេះធ្វើអ្វីដែលយើងចូលចិត្តទៅតាមចិត្តដែលយើងចង់ធ្វើ
ខ្ញុំគិតថានេះគឺជារបៀបនៃការសម្រាករបស់ខ្ញុំមួយដល់ពិតប្រាកដហ្មងហើយស្អែកហ្នឹង2ថ្ងៃ3ថ្ងៃហ្នឹងគេនឹងរៀបចំកម្មវិធីនាំយើងទៅកន្លែងស្អាតស្អាតនៅឈៀងម៉ៃហ្នឹងអូខេចឹងឥឡូវសូមសម្រាកបន្តិចសិនធ្វើដំណើរប្រហែលម៉ោងហ្នឹងរៀងហត់ដែរហើយចាំតិចទៀតល្ងាចពេលមានកម្មវិធីអីយើងជួបគ្នាបន្តទៀតអេសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ vlog ថ្ងៃទី2ឥឡូវកំពុងតែទៅព្រោះហេតុទឹកឈឺជើងសាក់មែនមានតែគេហែតទឹកឯងមានតែគេហែតទឹកឯងលន់យក Insta បេហុកមកហែតទឹកខ្ញុំថត Insta បេហុកមិនស្អាតមិញឡើងអស់ថ្មឥឡូវយប់មិញថា backup memory វាហើយ clear memory យកថតអត់ពេលឥឡូវដេកលក់ឥឡូវ full memory ដាក់ឲ្យ copy ចោលមួយម៉ោងអីនោះបានហើយតែអញ្ចឹងយកលូមិនចោះទឹកដែរត្រូវខ້ອຍធំខ្លាំងឆ្ងល់ញ៉ែវិដេកឡើងសក់លយអត់មានអ្នកធ្វើសក់ឲ្យសក់លយយើងធ្វើខ្លួនឯងឥឡូវរីខតទេតាមិនចេះដាក់ដូចដែរសាច់ស្អាតឡែអូកុំឲ្យជាប់ Google Facebook ចាប់តោះហែទឹកហើយឥឡូវយើងឡើងទៅផ្លាស់ក្អៅទៅញ៉ាំ breakfast កប់ណាស់លោកអើយញ៉ាំពីដេកព្រឹកមិញអត់ឃើញស្អាតចឹងទេដល់ពេលថ្ងៃរះមកสีนะสีสีคนไหนนึงตลอดทั้งงานเนี่ยเชียร์ดูใบซอให้ตําเคยใบตะหนาวอีก็ใบลาเต้เกนี่มันดูสตาร์บัคอ่ะอันนี้แม่นคาเฟ่โฮเทลโดยรอดองเด้โอ้ยโอเคចាំដល់សល់ប្រហែលជា5នាទីទៀតយើងនឹងចូលទៅក្នុងកម្មវិធីហើយមុនហ្នឹងបងមីលឺក៏ថាចេះពេលថតវូបមានដើរជុំជុំអញ្ចឹងវិញមានប្លង់ហ្គោលប្លង់ស៊ីលវើប្លង់ដៃមិនអីចឹងណាអញ្ចឹងដល់ពេលណាអ្នកណាថ
ថតថតមកទៅបាត់ថតតែឯងហ្នឹងគេហៅទៅលួចប្លង់ហើយប្លង់ silver ហ្នឹងថតជុំជុំនេះទេជុំជុំនេះអញ្ចឹងប្លង់ silver ទេហ្នឹងបាច់ថតទេអានេះលើភ្នែក photographer ហើយភ្នែកអញ្ចឹង photographer បាទអូម្ដងពីរអញ្ចឹងហ្មងបាទនេះអតិជនកាប់មុខបោះ insta 3 6បាទបន្ទាប់ពីមើលវីដេអូខ្ញុំឲ្យស្លឈាមរត់ទិញអតិជនកាប់មុខបងអូនអើយខ្លងដៃមិនគេណាម៉ាអមមានដាក់ filter ឆ្មាលើកនេះបង្ហាញមុខឯងឈប់លាក់មុខអូយបងថែផ្កាថ្មីបងប្អូន Welcome to Chiang Mai Thailand. Welcome to the 2024 APAC Cultural Imaging Corps.ប្រែក20នាទី vlog នេះ vlog Oliver Shop អេហេធ្វើតួជំនួសខ្ញុំតិចខ្ញុំ Only Fan ណាតើបងលុយអត់មើលឃើញអញ្ចឹងចាំខ្ញុំចែកភាកទៅមកផត vlog នៅសុខគេស្រួលអ្នកទាំងអស់គ្នាចង់និយាយដើមតែគេក៏បានបានចានហើយពីយីពេលបានពេលចូលទៀតពេលមួយដែរវិញហូបគេល្អល្អពេកប៉ុន្តែវាឆ្អែតញ៉ាំបាត់ចោលបានទឹកមកកែវឥឡូវយើងមកកម្មវិធីគេវិញចាប់ផ្ដើមក្នុងពេល1នាទីបាទមានបានអីខ្លះបងអឺតើតើការធ្វើ presentation ពាក់ព័ន្ធជាមួយ Oppo Find X7 នឹង detail ល្អយើងទទួលបាននៅអីថាចំណុចខ្លាំងរបស់វា It's more than a responsibility. It's a testament to our shared identityIt's a bridge between the past, the present, and the future. So we are here collecting moments to cement the importance of culture in our lives today. I'll work with us in the next few days. And over the next few days, we'll explore some historical temples. Okay, team here. Yeah, man. Man, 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 man.This one is nice. Why are you calling? It's definitely like that. Oh, it's a nice Thai. Very comfy. Oh, it's a nice Thai. Oh, it's a nice Thai. Oh, នៅនេះគេរៀបចំដេកខាងក្នុងបានល្អអ្នកទាំងអស់គ្នាចូលមកមានអីនៅក្នុងច្រើនមែនទែនអាចមានអារម្មណ៍ស្កេកស្កាស់ប៉ុន្តែស្កេកស្កាស់បែបស្អាតហើយបើនិយាយពីថតវិញខ្ញុំគិតថាអង្គុយនៅនេះកន្លះថ្ងៃក៏ថតអស់ដែរនៅនេះបើនិយាយពី space មិនជាធំប៉ុន្មានទេប៉ុន្តែការដេកគេឲ្យរៀងស្កេកស្កាស់អញ្ចឹងគេមាន trick មួយគឺមានកញ្ចក់ច្រើនមែនទែនតែតាមជាងហើយកញ្ចក់ហ្នឹងក៏ធំធំដែរហើយប្រឡំគ្នាជាមួយប្អួយដូចប្រឡោះនេះអីអញ្ចឹងណាខាងក្រោយនេះមានកញ្ចក់មានប្អួរអញ្ចឹងដល់ពេលដែលយើងដើរមកយើងមានអារម្មណ៍ដោយប្រយោលថាកន្លែងហ្នឹង space វាធំមិញហ្នឹងគ្រាន់តែថតកម្ដៅសាច់ដុំទេឥឡូវយើងទៅសមរភូមិពិតកតហើយគេឥឡូវយើងមកដល់វត្តប្រាសិងពូវត្តប្រាសិងវត្តប្រាសិងចឹងតិចទៀតយើងថតរូបនៅនឹងប៉ុន្តែឥឡូវឈប់ប្រើកាមេរ៉ាធំដាក់ទៅហុកនោះយេសអ
្ដៅពេកថតអត់ទៅអត់ស្អឺបានប្រមូលអារម្មណ៍អត់ស្អឺបានក្ដៅពេកតែ model ក្ដៅបើគាត់ក្ដៅបលឺក៏វាឆ្វេងឆ្វាយអានេះគឺធីមធីមម៉ាឡេអ្ហាអ្នកនេះ model អូឥឡូវដើរមើលផ្សារសិនណានេះតែធ្វើពីឈើទៅគូហើយស្អាតបលឺជាស្អាតបងហើយយើងមកដល់កន្លែងទី2អូនេះ model ខាងក្រុមគេទេអីពូនេះទៅលួចនេះ model គេណាហេលួចអីគេអូគេខំបំផុសអូយនៅនេះក្តៅទេបងប្អូនទាំងអស់គ្នាប៉ុន្តែនៅពេលដែលពពកបាំងមកភ្លៀមជីវិតគឺរស់ឡើងវិញហ្មងអ្នកទាំងអស់គ្នាមកដល់កន្លែងនេះស្អាតពេកព្រមអត់បានតើមកយកកាមេរ៉ាធំសល់ពេលកន្លះម៉ោងដើម្បីថតឲ្យអ្នកទាំងអស់គ្នាមើលឲ្យច្បាស់តិចកន្លែងនេះគេឈ្មោះថា Welcome to Our Home ផ្ទះទីតួយតែមកអត់ទាន់ឃើញមានទីតួយទេក្រុមពីខ្មែរយើងឃើញថាមានឆ្នៃប្រឌិតថែមខ្លួនឯងរហូតហ៎បាទថាក្រុមយើងតែយើងនេះអូហ្វ្រេមហ៎បាទឥឡូវយើងសាកឧទាហរណ៍អឺមែនថាគេដាក់មកប៉ុណ្ណាថតប៉ុណ្ណឹងឯងបាទឥឡូវយើងសាកយើងថាតេសពេលនេះហ៎យើងមកយើងទៅបន្តបាទ2 3 Yeah nice My baby Yeah like this ឃើញអ្នកទាំងអស់គ្នាខ្ញុំពិតជាសប្បាយចិត្តមែនទែនពេលតែមកដល់កន្លែងនេះសង្កេតឃើញចំណុចល្អមួយគឺនៅកណ្ដាលទីក្រុងទីប្រជុំជននេះប៉ុន្តែមានកន្លែងមួយដែលមានពណ៌បៃតងច្រើនដល់ម្លឹងពិតជាល្អមែនទែនព្រោះក្តៅនៅនេះកាសិតវិញក្តៅដែរប្រហែលជាអាចចូលខ្ទង់39ឬក៏40អង្សាដែរប៉ុន្តែនៅពេលដែលមកដល់កន្លែងនេះគឺយើងអាចនៅថតរូបបានយូរហើយក៏វាអត់សូវជាហត់ខ្លាំងបានដែរអូខេមក location ទី3អូមេយោភ្លៀងប៉ុន្តែបើកថ្ងៃដែរនេះបើកថ្ងៃហ៎អឺមកស្អាតស្អាតស្អាតចាក់ភ្លេងមែនកាន់ផ្លូវដើរនេះមានស្លែទៀតហើយនៅដល់នេះខ្ញុំគិតថាយើងមានពេលនៅនេះអត់យូរហ្មងទេអញ្ចឹងខ្ញុំឆ្លៀតពេលថតវីដេអូ360ចែកអ្នកទាំងអស់គ្នាមើលបន្តិចពីទិដ្ឋភាពនៅនេះនេះមានប្រាសាទប្រាសាទនេះរាងថ្មីបន្តិចប៉ុន្តែនៅខាងនោះមានប្រាសាទបុរាណអូខេហើយខ្ញុំកាន់កាមេរ៉ា360ដើរជុំវិញឲ្យអ្នកទាំងអស់គ្នាមើលអ្នកទាំងអស់ខ្ញុំឃើញដើមឈើនេះមួយគួរចាប់អារម្មណ៍មែនទែនធំហើយមែកធំដើមឈើនេះមិនដឹងជាអាយុកាលប្រហែល100ឆ្នាំប្រហែល1000ឆ្នាំមានចំណារអារម្មណ៍មិនដែរថតរូបមួយថ្ងៃហ្នឹងចំណារអារម្មណ៍ថាដូចជាតង់ទី1រឿងលេះលាស់តិចតង់ទី2រឿងយើងយើងឯងបាទតង់ទី3មានបានរូបពេញចិត្តអត់មានតង់ទី2បាទតង់ទី3ដូចជាបាក់តិចអឺទៅតែផ្សេងដល់មិនដែរថតមួយថ្ងៃហ្នឹងចំណារអារម្មណ៍មិនដែរម៉ាស៊ីនទុំក្តៅទុំក្តៅម៉ាស៊ីនទុំក្តៅឥឡូវដល់បងសុំចង់និយាយថាម៉ាស៊ីននេះមិនសុំទុកសាមម៉ាស៊ីនមនុស្សម៉ាស៊ីនចាក់ប្រសុទ្ធទុំក្តៅតែបានទូពេញចិត្តអត់ថ្ងៃនេះពេញចិត្តច្រើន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 សំខាន់ដល់សំខាន់ហៅម៉ូដែលបានថតច្រើនម៉ូដែលក៏ហៅអ្នកមកអ្នកមកចូលរួមគេក៏ហៅអស់សុខហៀមដល់ហៀមនេះបាទសុខស្ដីមួយថ្ងៃហ្នឹងមិនដែរបានទូពេញចិត្តច្រើនទេអឺមកគិតជិះរុកថាជិះក្នុង1000ប៉ុកហើយវ៉ាវមិនរីប្រហែលជីដាក់
មួយដងមួយមួយដងមួយបាទអញ្ចឹងសង្ឃឹមថាស្អែកទៅមានរូបល្អដាក់បង្ហាញគេដាក់តបានអូខេអញ្ចឹងកម្មវិធីថតរូបសម្រាប់ថ្ងៃនេះគឺបានដល់ទីបញ្ចប់ហើយជុំសមកអ្វីដែលនៅសល់បន្ទាប់គឺល្ងាចនេះទៅ dinner ជុំគ្នាហើយសរុបសេចក្តីមកគឺបានរូបដែលពេញចិត្តមួយចំនួនដែរច្រើនគួរសមហើយចំណារអារម្មណ៍របស់ខ្ញុំគឺរូបភាពមួយចំនួនសឹងតែអត់ជឿផ្នែកខ្លួនឯងថាថតចេញពីទូរស័ព្ទអញ្ចឹងណា